Sama orang.
ជាចោះយ៉ាងជួនបញ្ញត្តិតិចណាព្រោះអីជាខ្សែសង្គមជាចោះកាលលោកចូលមកជុំមកជើងចង់នឹងផ្អើដាក់ភូមិហ្នឹងកាត់ខ្សែចោះចឹងតចាក់ទឹកបាត់ពលជានៃការប្រកួតរួមជាសង្ហអចេតនាទោះជាអាចារ្យចេតនាតែយ៉ាងណាមិនយើងប្រចាំប្រជាសង្ហដែរប្រចាំប្រចាំមែនទេកន្លែងនេះបាទបន្តការប្រកួត ແລະគាត់ដល់អេមិនចេះគាត់ថាខ្ញុំឈឺមិនបងឈឺចឹងបើចង់ថាឲ្យយល់ពីអារម្មណ៍មួយហ្នឹងអារម្មណ៍នេះសំដែងពីកម្មយ៉ាងនេះកម្មផលតោះកម្មគុណ ជាឯកឋានជាជំនះបានទៅលើកីឡាករបង្កូគីវសេចក្ដីជូនអ្នកកីឡាករបង្កូត្រោដោយមិនទៅ